រឿងរ៉ាវខកចិត្តពិតមិនមែនលើកទីមួយជួបច្រើនដងហើយប៉ះចំតែស្នេហ៍ខ្លែងខ្លាយជំងឺស្នេហានេះខ្លាយជាប្រពន្ធការពាររាងកាយសូមហើយនៅក្នុងជីវិតនេះសន្យាខ្លួនឯងឈប់គិតប្រជែងរឿងស្នេហ៍ទុកបេះដូងឲ្យនៅទំនេរវិញល្អជាងធ្វើមិនដេចចិត្តមនុស្សបដូរផ្លាស់ប្រែប្រួលមិនទៀងម្ដងរាំងម្ដងភ្លៀងមិនទៀងតួខូចចិត្តច្រើនដងខ្លាយទៅជាទំងរឈឺចាប់ច្រើនដងពេកទៅជាធម្មតាមិនមែនមានតែយើងម្នាក់ដែលជួបវិបត្តិស្នេហាអារម្មណ៍ឯកាបងរៀនឲ្យបេះដូងរឹងមាំគេអត់យើងបានហេតុអ្វីយើងត្រូវខ្វល់ឈប់នៅអំពើខ្វាយខ្វល់ទៀតធ្វើអ្វីបើសញ្ញាសំខាន់គេនឹងយល់ពីតម្លៃម្លេះគ្មានថ្ងៃគេទៅចោលយើងឡើយខូចចិត្តច្រើនដ